ភាគរយ បាទអបអរសាទរចំពោះលោកពាក់មីគឺពិតជាសាហាវមែនគឺប្រើទ្រឹស្ដីមុខក្រាស់ដៃលះចិត្តហ៊ានសំបីតែដឹងថាជាកូនយៈកំណាចហើយក៏ហ៊ានចាប់ចិត្តព្រឹត្តពត់8តៃ8 9 800ដែរ ចា បាទ ព្រោះថា ស្រឡាញ់កូនយៈ កូនយៈធ្វើបើថានាង ជាកូនយៈ កូនយៈមែន បាទ ប៉ុន្តែមិនមែនមានន័យថាដោះតកោមដល់អីដូចយៈអញ្ចឹងណា បាទ ចាជាស្រីស្អា ស្អាត តជាមនុស្សធម្មតា បាទដែលភាសាធម្មតាគេថាស្អាតស្លប់បាទស្អាតស្លប់ ស្អាតស្លំមិនស្អាតទេបើស្អាតហើយស្លំ អត់ទេព្រោះចំណាំឃើញសូម្បីដល់មិត្តយុវវ័យប្រិយមិត្តនៅក្នុងបណ្ដាញសង្គម Facebook ចូលចិត្តនិយាយពាក្យហ្នឹងតែស្លប់ខ្ជូតស្លប់អរគុណច្រើនបាទចង់ដឹងថាតើការមានចិត្តប្រតិបត្តិលើកូនជាហើយលោកពាក់មីបើនិយាយចំទៅថាតើញ៉ែកូនជាបានអត់នោះ ចា ទស្សនាជចាក់ជាបន្តជាមួយយើងខ្ញុំពីណា ហេតុអីក៏អារម្មណ៍របស់ខ្ញុំចេះតែនឹកនាងនឹងរហូតអញ្ចឹងនោះបេះដូងខ្ញុំដូចជាលែងស្ដាប់បញ្ជាខ្ញុំហើយឥឡូវហ្នឹងគឺពីមួយចង្វាក់ទៅមួយចង្វាក់គឺនឹកឃើញតែនារីកូនយក្សម្នាក់នោះសោះ អស់អស់លីងមកអើយ20តិចតិច អសក់អងោន តាន ឯងយគិតយើងមើលហេតុអីក៏នាងមិនស្រឡាញ់យើងតើយើងអាក្រក់តាណាទៅណោះ អត់ដឹងទេខ្ញុំដឹងតែរីម៉ាប់ខ្ញុំទេអីនឹកតែគឺដូចចាប់អារម្មណ៍ ទៅ ដែរ ចំការបាត់ហើយនៅសល់តែយើង3នាក់បាត់អីស៊ីទៅ បិលអូបើពេចដុតផ្ទះស៊ីហ្មងអា តើបងនាងទៅរកបេះផ្លែផល្លាអីយកមកទុកធ្វើជាបង្អែមក្រោយពេលបាយ បិលឲ្យផលឡាស្អីទេ សមឲ្យបលា ស៊ីចេកស៊ីចេកមកស៊ីចេកមកផែ ប ផលឡា លារត់កា តោះអាសុកអាងល់តោះ មិនហើយ អូភីសូនហើយ អត់ផ្លែផលីផលឡា អូកែវកែវដល់ហើយ ហើយហើយមេថៃហ្នឹងមិនក៏បិទភ្នែកទៅឃើញតាបែកចង្រៃរហូតអញ្ចឹងមិនទៅខ្ញុំឃើញមុខគេនៅក្នុងភ្នែកខ្ញុំរហូតអញ្ចឹងណែដូចអញឈួតទេអី ចិត្តខ្ញុំកំពុងតែគិតអ្វីពេលដែលខ្ញុំឃើញមុខគេខ្ញុំហាក់ដូចជាស្អប់គេខ្លាំងណាស់ ណែពនាង ចុះហេតុអីពេលដែលខ្ញុំបាច់ពីគេភ្លាមខ្ញុំមានអារម្មណ៍ថានឹកគេគ្រប់កាយវិការគេគឺនៅក្នុងភ្នែកខ្ញុំទាំងអស់តើខ្ញុំកំពុងតែគិតអីអញ្ចេះ ពនាងជាម្ចាស់តាខ្វែងអង្គមក្រាបទូលពនាងពនាងពនាងគិតរឿងអីហ្នឹង ណែភ្នែកទាំងពីរអូជួយគិតខ្ញុំទៅមើលក្នុងមួយយប់នេះខ្ញុំផ្ទុំមិនលក់ទេពេលដែលខ្ញុំបិទភ្នែកទៅគឺខ្ញុំឃើញតែបរិសុទ្ធហ្នឹងមែនទេមិនមែនហើយ អូ និយាយត្រាស់ណាស់ ពនាងម្ចាស់ពនាងពិតជាមានវិបត្តិស្នេហាហើយក្រាបទូលឯខ្ញុំម្ចាស់វិញក៏នឹកគេខ្លាំងដែរពនាងចេញទៅក្រៅទៅអី កុំតែនិយាយផ្ដេសផ្ដាស់ណា ពនាងខ្ញុំម្ចាស់ចង់ទៅជួបគេណាពនាង ខ្ញុំម្ចាស់នឹងអត់ងោនេះពនាងអូខ្ញុំមិនដឹងទេខ្ញុំគ្មានស្នេហាទេខ្ញុំមិនស្លាញ់បរិសុទ្ធចង្រៃទេខាត ពនាងស្រឡាញ់គេដែរពនាង អត់ទេ ពនាងកុហក ខ្ញុំមិនស្រឡាញ់ទេ កុហកគេបានពនាងតែកុហកខ្លួនឯងមិនបានទេណាព្រះប៉ម្ចាស់ ស្ដាប់ខ្ញុំមកច្បាស់ថាខ្ញុំខ្លាចស្រឡាញ់ទេខ្ញុំស្អប់ណាស់លឺទេ ស្អប់ចំពប់លើ បុត្រីបៃតាបុត្រីបៃតា ខ្ញុំម្ចាស់សង្ក្រាតថ្វាយបង្គំព្រះមហេសី បុត្រសម្កាត់ថ្វាយបង្គំព្រះមេដាព្រះមេដា ហេតុអីបានជាបុត្រីបៃតាមិនព្រមផ្ទុំតទេសោះ ងោតស្ងាត់ដល់ហើយមានរឿងអីគេពេលនេះលទ្ធផលចេញហើយព្រះមេដាព្រះបិតា លទ្ធផលអី ជាប់ទេជាប់ទេ អត់ទេគឺបុត្រមានជំងឺបេះដូង ជំងឺបេះដូង ព្រះបិតា អីលាទាំងអស់គ្នាឆាប់ទៅហៅពេទ្យព្រាមមក ថាម៉េចទេថាបុត្រទៅពិនិត្យហើយ ទេមែនទេព្រះអង្គ អូយដល់ជំងឺបេះដូងពីរកៅមិនក៏មកប្រាប់ ព្រះមហេសីពនាងរីកបេះដូងទេហ៎រីកបេះដូង រីកបេះ ពនាងរីកបេះដូង ទេព្រះមេដាព្រះបិតាមូលហេតុដែលបុត្រផ្ទុំមិនលក់គឺមកពីបុត្រនឹកអស់ នឹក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  បុត្រទៅបុត្រទៅបៃតាមក នឹកបៃតា បៃតាទៅយកគេមកភ្លាម អត់ទេគឺបុត្រនឹកនឹកព្រះមេដាព្រះបិតា នឹកព្រះអង្គមែន អូមិនថ្មីទេបុត្រីបៃតាបៃតាដល់ចិត្តនេះទេណាបត អឺ អែអែអែតាមធ្លាប់ដឹងនឹងតាមខ្ញុំ មិននឹកទេយ៉ាយ៉ា ខ្ញុំធ្លាប់ស្រឡាញ់ឯងនោះតាំងតែខ្ញុំមិនយ៉ាក៏នឹកដែរក្រាបទូលនឹកព្រះមហេសីនឹងព្រះអង្គដែរ តែបងមកចា ចង់បានអីមកលួងចិត្ត មិនថ្មីទីបត់ និយាយមកបត់ បត់ឆាប់ទុំទៅណា ព្រះប៉ព្រះបិតា ប្រយ័ត្នមានជំងឺណាបត់ កំពុងតែឈឺស្រាប់ហើយក្រាបទូល អូបៃតាមានតែបត់មួយទេបត់ដាប់ដាប់គេងទៅណាកិនប៉ែ ព្រះអង្គយាងចូលព្រះដំណាក់ចុះខ្ញុំម្ចាស់ចេះមើលថែពនាងហើយក្រាបទូល អេបើមិនមានរឿងអីទេ ព្រះប៉ ប៉ម្ចាស់ មិនមានរឿងអីទេយើងទៅផ្ទុំហើយណា តាជាព្រះមេដាព្រះបិតា ឆាប់ចាប់ទុំទៅណាបត់ ទុំណាបត់ ព្រះប៉ កំនៅយប់ជ្រៅពេកអង្គព្រះអង្គយាងទៅព្រះអង្គយាងទៅមិនអីទេព្រះអង្គយាងទៅ ដាច់ម៉េះ ទៅទៅទៅ អាគេមហេសីស្ដេចយាង បត់ពនាងពនាងយើងយើងយើងចេញទៅក្រៅទៅអីក្រាបទូល ទៅទៅណា តែតែតែជួបគេខ្ញុំម្ចាស់នឹកគេដែរណា ហើយអត់ទេខ្ញុំមិនទៅជួបទេដាច់ខាតគឺខ្ញុំមិនចង់ឃើញមុខម្នាក់នោះទេ ពនាងមានបតីអាក្រក់ ព ណា នាងកំពុងតែកុហកខ្លួនឯងហើយព្រះប៉ម្ចាស់មានដឹងពេលវេលាទេពេលនេះគឺជាពេលវេលាយប់ជ្រៅហើយណា ខ្ញុំម្ចាស់នឹកបងជើមមកពនាង ណែម្ចាស់មិនច្បាស់ម្នាក់ម្នាក់ត្រូវតែសម្រាប់ទាំងអស់គ្នាចំណែកខ្ញុំឯងខ្ញុំផ្ទុំហើយខ្ញុំមិននឹកអ្នកណាទៀតទេ ពនាងគិតថាតែខ្ញុំម្ចាស់ខ្ញុំម្ចាស់ដេកមិនលក់ទេពនាងក៏ផ្ទុំមិនលក់ដែរ ពាក្យសំទួលថ្វាយព្រះបិតាព្រះបិតាណាពាក្យមានត ដោយវីតាមីនស្នេហាដំបងខ្ញុំម្ចាស់ក៏ដូចគ្នា Happy birthday to you ដែរទេ ពនាងគិតថាផ្ទុំលក់ហើយហ្នឹងឯង មិនលក់ចេះបិទភ្នែកទៅ មកដេកមកឯងមកจะធៀមម្នាក់មកនេះ យកមកដេក តាតាឯងជួយជួយប្រមូលផ្កាតាខ្ញុំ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 មកតាបៀបលូមាត់ទៅជូរមាត់តា យាយវានេះដាក់មួយម៉ាត់បាន ក្រងក្រងជូរមាត់គាត់តែប៉ុណ្ណឹងលអួយលអ៊ូម៉េច ជួយក្រងការតាមអាចៅញ៉ាប់យកទៅបរមបរិជ្ជវាំងហ៎ ចៅគឺក្រងខាត់បាននិយាយមើលវាត្រូវឃើញណា លោកយាយ អូមិនមើលចាំណាចៅចាំ លោកយាយ ចៅ ខ្ញុំណែចង់ប្រាប់លោកយាយថាខ្ញុំបានលួចស្រឡាញ់បុត្រីយៈនោះហើយណាលោកយាយ ចៅឲ្យថ្លើមធំម៉េះតែស្រឡាញ់កូនយៈនេះ ស្រឡាញ់កូនយៈមិនយៈតាចឹងណាទី ណែ ខ្លាចស្លាប់ទេ មិនដូចមនុស្សយើងទេតារឿងអីតិចបន្តួចតែអាងតាស៊ីឯណាចៅ អត់ទេចៅអើយចៅឯង លោកយាយលោកតាជួយខ្ញុំផងទៅខ្ញុំស្រឡាញ់នាងណាលោកយាយលោកតា អូតាអើយខ្ញុំអត់ទៅអូយតាឯងខ្ញុំប្រាប់ដល់ប្រាប់ទៀត ឥឡូវ យៈស៊ីបាត់ហើយ លោកយាយ ឥឡូវឲ្យតាជួយម៉េច យ៉ាងណាក៏ដោយបើមិនបានអីចុះជួយយកសម្បត្តិនេះអក្សរានេះយកទៅដល់ដៃបុត្រីរបស់យៈផងបានទេលោកយាយ ចៅអើយតាឯងយកទៅខ្ញុំយកទៅទេ ណែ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 ចៅយើងទេណានិយាយណាថ្ងៃហ្នឹងយើងយើងយកផ្កាទៅជូនបកណាយៈផងឥឡូវគាត់ឲ្យយកសម្បត្តិទៅឲ្យបន្តិចទៅមានតែអី អឺមិនណាយាយអញ្ចេះកប់ក្នុងផ្កាក៏បានដែរលោកយាយ កប់ក្នុងផ្កា ចៅយៈ យៈយៈណាយៈនិយាយនេះបានណាគាត់ណាសម្បត្តិសោះមានកបត់កណាអស់ក្បាច់យៈស៊ី អើយតែឯងតាំងតែចាញ់តែបើស៊ីស៊ីខ្ញុំហ្នឹងតែយកទៅនេះ អរគុណណាលោកយាយលោកយាយយ៉ាងណាជួយដល់ហុចផ្កាដល់ដៃនាងផង តែគេមើលមើលអត់ដឹងអត់ធានាទេណាដាក់ក្រោមហ្នឹង ខ្ញុំថានាងមើលចុះ អើចឹងចាប់តាមញ័រដៃដោតលែងត្រូវនេះ ទៅចាខ្ញុំអុចធូបតាមក្រោយ ឥឡូវយកទៅមែនអី ទៅមែនណាលោកយាយអរគុណណាលោកយាយណាខ្ញុំស្រឡាញ់ណាស់ខ្ញុំនឹកនាងណាខ្ញុំចង់ឲ្យនាងដឹងថាខ្ញុំស្រឡាញ់នាង បានមកមិនមិនកុំថាស្គាល់យាយ ទៅយើងឆ្លើយតែខ្ញុំមក ផងទៅដោះដៃរួចខ្លួនប្រាប់ថាខ្ញុំមកតែកុំឲ្យស្គាល់ខ្ញុំផងដែរទៅ អរគុណណាលោកយាយណា តា ទៅទៅមិនអីចាំតារៀបចំអាចៅ អ អើយ រគុណលោកយាយ ឯងអានេះស្រឡាញ់កូនយៈ នឹកអាមិនទៅស្រឡាញ់កូនយៈយៈស៊ី អូអាងោ តងោមកអី ចង់បានប្រពន្ធដែរ 20 20យាយតា ហ៎ 20ខ្ញុំ 20មិន ស្វាហ្នឹងចង់បានប្រពន្ធដែរអាក្រក់ទឹកមាត់ឆ្ងល់អាមាត់ស៊ីស្លាមលូដល់ អូខ្ទៀតខ្ទៀតនេះខ្ទៀត មកមាត់អីអត់និយាយស្ដាប់ មិនមិនមែនមែនស្វាធម្មតាណាខ្ញុំទៅស្វាជំរឹះជាតិ អានោះ20បានត្រូវជំរឿជាតិបានពៀនវាហើយប្រហែលអីដែរឮថាណា និយាយតែឯងទៅទៅចូលទៅដឹងប្រពន្ធឲ្យខ្ញុំអាហ្នឹងកូនណាគេ សេរីសេរីហ្នឹងសេរីសេរីកូនយៈហ្នឹង អូអាលើណាណែមិនអីទេជួយអាចៅនោះសិនឲ្យដល់ត្រូវសិនអាពីរនេះឯងចាំឯងព្រីឲ្យ តែឯង ណា ទៅដឹងពុនខ្ញុំបានសម្រេចខ្ញុំឡើងបេះផ្លែឈើយកទៅលក់ផ្សារឲ្យ ទៅទៅមិនអីទេតែយាយវារងប៉ុណ្ណឹងបានហើយ តែឯងសរុបទៅយកទៅ គាត់គាត់បានពូជបោយៈដែរ ពូជបោយៈហ្នឹងតែមួយហ្នឹងទៅ គ្នាវា អើជាដែរពូជបោយៈ អើវាជ្រុលអាលុកភ្លើងលុកឲ្យកប់ អត់អីទេស្រួលស្រួលទេ លុកទឹកត្រជាក់លុកឲ្យកប់ និយាយដោយអាសុកក៏ត្រូវ ហើយមិនដឹងហើយមិនដឹងស្រួលហ៎ ស្រួល អូយអន់ចរិតជាងស្វាទៀតយាយនេះ ប៉ាយាយវាចាស់អើយ តាឡាឡាយាយអាចចូលបរមរាជវាំងទៅបានតែប៉ុណ្ណឹងបានណាតើតើតើ ទៅមួយយាយហ៎ អត់ទេប្រាប់បញ្ញាប្រាប់ពុនខ្ញុំផងតែប្តីវានឹក យាយ ឯងទៅខ្ញុំទៅមើលចំការក្រោយណា ហ្នឹងហើយតែឯងទៅទៅហើយយាយយាយណាឃើញណាគេរៀងម៉ាត់ជាងគេមុខចាស់ជាងគេរបស់ខ្ញុំហើយ អើតាអាសុកអាងោទៅចំការមួយអញ ទៅមើលតា ទៅតាណាឆាប់មកវិញឯងណា យាយយាយស្អីឡោះ មកទៅចំការ ចៅបញ្ហារឿងសម្បត្តិនេះគិតដល់មិនទេខ្លាចដល់កូនទៅដល់យៈស៊ីហ្នឹងមកមកប៉ុន្តែណាត់ចៅកូនអូស្លាក់គាត់ទៀត